អាំងតៃតាកាកន្លងផុតទៅតែចិត្តចាំនៅតិតជាប់ក្រឡៅរងនុងសាកន្លែងធ្លាប់រៀនកាលពីកុមារអោត្រពាំងខ្នាបឋមសិក្សាបន្តវិញជីអនុសារីជាប់នៅថ្មីថ្មីសូមនមស្ការថ្វាយបង្គំព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរដល់ពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ទាំងក្នុងព្រះរាជាណាចក្រកម្ពុជានិងក្រៅប្រទេសជាពិសេសគឺចម្រើនពរដល់ញោមញាតិជាម្ចាស់សទ្ធាទាំងអស់ដែលបានជួយកសាងសាលារៀនបឋមសិក្សាទាំងពីរខ្នងនេះដែលគិតមកដល់ពេលនេះគឺជិត2ឆ្នាំហើយបាទដល់ខែ12វិញគឺ2ឆ្នាំគត់ក្នុងការសាងសង់សាលារៀនបឋមសិក្សាវេលវ័នដែលស្ថិតនៅក្នុងទឹកដីនៃភូមិតពាំងខ្នាវត្តតពាំងខ្នាហ្នឹងឃុំអង្គតសោមស្រុកត្រាំកក់ខេត្តតកែវរយៈកាលជិត2ឆ្នាំមកនេះគឺទទួលបានថវិកាអំពីសំណាក់ពុទ្ធបរិស័ទច្រើនជាមហាទានហើយទទួលបានពីមន្ត្រីរាជការមានអាយឧត្តមនាយឧត្តមសេនីយ៍បណ្ឌិតហ៊ីងប៊ុនហៀងចំនួន5000ដុល្លារនិងបងប្រុសអង្គញាទាវិចិត្រ5000ដុល្លារហើយក្រៅពីនឹងមន្ត្រីរាជការខ្លះពុទ្ធបរិស័ទខ្លះក្នុងប្រទេសក្រៅប្រទេសសរុបចូលគ្នាក្នុងការសាងសង់នេះតាំងពីចាប់ផ្ដើមមករហូតមកដល់ពេលនេះឥឡូវសាលារៀនហ្នឹងគឺហើយពុទ្ធបរិស័ទញាតិញោមដូចយើងបានមើលឃើញស្រាប់ហ្នឹងគឺពីខ្នងនេះគឺហើយជាស្ថាពរនៅតែឆ្លាក់អក្សរពីខាងមុខសាលាដាក់អ្នកដឹកនាំកសាងនិងដាក់សទ្ធាពុទ្ធបរិស័ទមហាសាមគ្គីទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលគិតជាទឹកប្រាក់ទាំងពីរអគារនេះគឺប្រមាណជាជាង100,000ដុល្លារពីរអគារនេះបាទដែលយើងមានរចនាបថជាសាលាដែលស្តង់ដាររបស់វត្តតែម្ដងដោយសារអ្នកឃើញថាជាទានរបស់ពុទ្ធបរិស័ទច្រើនតែគាត់រួមគ្នាធ្វើអញ្ចឹងទៅក៏ខ្ញុំគណៈអាត្មាភាពសម្រេចថាឌីហ្សាញប្លង់ជាលក្ខណៈដូចជាសាលារបស់វត្តមានក្បាច់និងក្បាច់សសរមានក្បាច់សសរមានក្បាច់សកានាគក្បាលនាគអីទាំងអស់ហើយក្បឿងគឺយើងប្រើក្បឿងថៃបាទក្បឿងថៃហើយបើនិយាយចំទៅតាមដែលជាស្តង់ដារសាលាដែលធ្វើមិនអស់ដល់ប៉ុណ្ណឹងទេតែគាត់ថាមិនសូវជាយើងកំងបានច្រើនអញ្ចឹង
ចឹងតែត្រូវកំងត្រូវប៉ះបើថែមខ្លួនឯងរហូតបាទណាថែមតាំងពីទ្វាពួចដែលល្អល្អហើយនឹងក្បាច់រងស្បូវអីល្អល្អហើយរួមទាំងបន្ទប់នីមួយនីមួយមានតុកមានកៅអីដែលជាសទ្ធារបស់ពុទ្ធបរិស័ទនៅខាងស្រុកខ្មែរយើងខ្លះនៅខាងប្រទេសសហរដ្ឋអាមេរិកខ្លះអូស្ត្រាលីខ្លះបារាំងខ្លះកាណាដាខ្លះញូហ្សេឡង់ខ្លះហើយនឹងនៅប្រទេសកូរ៉េខាងបងប្អូនពលកររបស់យើងបានទៅធ្វើការទីនោះគាត់ផ្ញើមកខ្លះហើយស្រុកខ្មែរច្រើនបើស្រុកខ្មែរច្រើនខ្លះគាត់ចូល1000 2000 5000 10000រៀលហ្នឹងឥឡូវគឺសាលានឹងបានហើយប៉ុន្តែដោយដែលពុទ្ធបរិស័ទធ្លាប់បានឃើញខ្ញុំបានអាត្មាភាពត្រូវធ្វើហេដ្ឋារចនាសម្ព័ន្ធពីខាងមុខសាលាជាកលុកទឹកជាស្រែចឹងត្រូវលុបកលុកនឹងជាស្រែនឹងធ្វើទីធ្លាទាំងអស់នឹងអស់ដីចាក់សាមុនអស់100ជាងឡានហើយសាក្រោយអស់100ឡានទៀតបាទអញ្ចឹងទាំងអស់វា200ឡានជាងក្នុង1ឡាន 60,000 រៀលវាស្មើនឹង15ដុល្លារសហរដ្ឋអាមេរិកអឺ total បូកទៅគឺច្រើនបាទហើយជាទៀនរបស់ពុទ្ធបរិស័ទផងជាទៀនរបស់ខ្ញុំអាត្មាភាពរួមជាមួយនឹងប្រសង់ក្នុងនីតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាផងធ្វើសាលារួចរាល់សពគ្រប់ហើយបាទអឺក៏គិតឃើញថានៅមុខសាលានេះមានទីធ្លាល្អហើយតែប្រសិនណាបើយើងមិនធ្វើស្ដូបបើអាហ្នឹងគេហៅស្ដូបខ្ញុំនឹងហៅស្ដូបបើអត់មានស្ដូបហ្នឹងនៅខាងមុខសាលាដែលតម្កល់រូបជាលក្ខណៈនិមិត្តរូបវប្បធម៌ជាតិអសរសាសនឹងសាសនាទេដូចជាមិនសមអញ្ចឹងក៏សម្រេចចិត្ត design ប្លង់មួយទៀតធ្វើជាស្ដូបហ្នឹងអ្នកញោមមើលធ្វើជាស្ដូបហ្នឹងទាំងអស់មាន7ស្ដូបដែលមានរចនាបត់ក្បាច់ល្អអឺជាទូទៅសាលាខ្លះធ្វើតែពីមុខហើយអត់ធ្វើដបូលទេតែនេះនឹកឃើញថាបើជ្រុលយកធ្វើឲ្យស្អាតទាំងខាងក្នុងកម្រងអស់ហ្នឹងគឺស្ដូបមួយហ្នឹង3978ដុល្លារយើងថា4000ចុះបើព្រោះទាំងរូបយើងអត់តន់រាប់ទាំងរូបទេរាប់តែស្ដូបទេហើយសម្រាប់តម្កល់ពុទ្ធរូបមួយសម្ដេចព្រះសង្ឃរាជជួនណាតមួយព្រះបាទជ័យវរ្ម័នទី7មួយលោកតាក្រំង៉ុយហើយនឹងលោកគ្រូធម្មធេរោសែមសរិនជាស្ថាបនិកវត្តនេះបើផ្សេងផ្សេងនៅក្នុងវត្តនេះច្រើនហើយនឹងខ្ញុំមណានឹងព្រះអង្គភិនវុទ្ធីដែលជាអ្នកដឹកនាំកសាងទីនេះអញ្ចឹងទាំងអស់7ហ្នឹងបើយើងគិតទៅអស់ច្រើនបើច្រើនប៉ុន្តែយ៉ាងណាក៏ពុទ្ធបរិស័ទរួមគ្នាជួយបានច្រើនឥឡូវចង់ឲ្យញោមមើលទាំងអស់គ្នានៅក្បោក្បាច់នីមួយនីមួយក្នុងស្ដូបទាំង7នេះប៉ុន្តែស្ដូបដែលថ្លៃជាងគេគឺស្ដូបតម្កល់ព្រះពុទ្ធរូប
ស្ទប់តម្កល់ពុទ្ធរូបហ្នឹងបើគិតទៅជាង10000ដុល្លារតិចតួចបើជាង10000ដុល្លារតិចតួចហើយពុទ្ធរូបហ្នឹងគឺជាដាក់ពុទ្ធរូបថ្មតែម្ដងហើយយើងមានកំពូលកំពូលហ្នឹងគឺសំដៅទៅលើដូចញោមញាតឃើញហ៎ឃើញខុសពីកំពូលទាំង6ទៀតកំពូលដបូលដែលប្រក់ហ្នឹងគឺកំពូល6ទៀតហ្នឹងអត់រំលេចដោយល្អទេប៉ុន្តែបើកំពូលដែលតម្កល់ពុទ្ធរូបគឺរំលេចឲ្យល្អហើយនៅពីខាងក្រោយពុទ្ធរូបហ្នឹងគឺឆ្លាក់ឈ្មោះទីរាមសាលាវត្តផងនិងចម្លាក់ដើមឫស្សីខាងក្រោយពុទ្ធរូបហាក់បីដូចជានៅវត្តវេលវ័នព្រោះវត្តនេះគឺជាវត្តវេលវ័នអញ្ចឹងមានព្រៃឫស្សីនៅពីក្រោយអញ្ចឹងអស់ជាង10000ដុល្លារនេះគឺនៅទាំងអស់ព្រោះពុទ្ធបរិស័ទគាត់បានចូលរួមខ្លះហើយហើយទាំង7ស្ដូបនេះគឺនៅជពៈគេជពៈគេច្រើនណាខ្ញុំចិត្តគិតទៅជាង10000ដុល្លារហើយគាត់នៅជពៈគេហ្នឹងហើយរឿងសាលារៀននោះគឺជពៈគេ20000តិចតួច20000ដុល្លារតិចតួចអាត្មាបានលក់រថយន្តមួយ330ហ្នឹងឲ្យគេទៅរួចរាល់ចប់សពគ្រប់អត់មានជពៈគេទៀតទេតែនៅទីនេះគឺស្ដូបទាំងអស់នេះគឺនៅជពៈគេជាង10000ដុល្លារបាទ17000 17550ដុល្លារ17550ដុល្លារអញ្ចឹងជាអ្វីដែលឈរមុខត្រូវនឹងកសាងត្រូវនឹងសងគឺអាត្មាភាពតែម្ដងអញ្ចឹងយើងសរុបទាំងសាលារៀននេះហើយទាំងស្ដូបនេះគិតជាទឹកប្រាក់គឺប្រមាណជា170000ជិត170000ដុល្លារសហរដ្ឋអាមេរិកទាំងអស់ទាំងទីធ្លាទាំងចាក់ដីទាំងអីហ្នឹង710000មិនទាន់ហើយទេប្រហែលជាបូកទាំងជពាក់ទៅប្រហែលជា180000អញ្ចឹងហើយបានស្មើចង់ឲ្យញោមញាតម្ចាស់ទៀនក៏ដោយនិងអ្នកដែលមិនទាន់ឃើញនឹងឃើញទាំងអស់គ្នាចំពោះបញ្ហាដែលធ្វើនេះមានអ្វីខ្លះនៅក្នុងវីដេអូនេះដែលខ្ញុំណាត់មកភាពបានឆ្លោះបញ្ចាំងឲ្យឃើញជាកន្លែងសម្រាប់មូលដ្ឋានគ្រឹះរបស់ជាតិគឺបឋមសិក្សានេះគឺក្មេងសិក្សារៀនសូត្របានល្អល្អប្រសើរគឺអាស្រ័យនឹងមានសាលាល្អអញ្ចឹងបាទជាគំនិតរបស់ខ្ញុំណាត់មកភាពក្តីសម័យនោះគឺបានសម្រេច 80% ហើយពេលនេះថាចង់ធ្វើសាលាសម្រាប់ក្មេងសិក្សារៀនសូត្រនិងសាលាពុទ្ធកៈសម្រាប់ប្រសង់ឥឡូវបានហើយប្រសង់នៅវត្តប្រាសាទនាងខ្មៅហើយបានមកទីនេះគឺហើយសាលាហើយនៅលំអពីខាងមុខសាលានោះគឺស្ដូបនឹងឯងដែលយើងត្រូវតម្កល់រូបហើយយើងមើលតាមក្បាច់តាមទីធ្លាមុខនេះគឺប្លង់ទាំងអស់នេះគឺខ្ញុំគណនាអាត្មាភាពអ្នក design ដោយផ្ទាល់ខ្លួនឯងបើអ្នកកំងខ្លួនឯងធ្វើហើយចាក់ដីលុបដីគឺការចេញពីគំនិតដើម្បីចង់ឲ្យបងប្អូនក្មេងៗក្មួយៗស្គាល់ពុទ្ធរូប
មហាសកានៅមុខតងជាតិហ្នឹងឃើញពុទ្ធរូបនៅមហាសកាហើយឃើញសម្ដេចព្រះសង្ឃរាជជួនណាតឃើញព្រះបាទជ័យមន្តី7ឃើញលោកតាក្រមងុយហើយឃើញអ្នកដែលស្ថាបនិកវត្តនេះនិងទឹកដីនេះគឺព្រះគ្រូធម្មធារោសែមសិរិនហើយនឹងខ្ញុំមណាហើយនឹងព្រះអង្គវុទ្ធីជាអ្នកផ្ដើមដឹកនាំធ្វើទាំងអស់នេះដែលគិតជាទឹកប្រាក់ប្រមាណជាជាង180,000 ដុល្លារបើសិនជាទាំងគិតទាំងសងនៅជាពាក់គេមិនតាន់សងរួចហើយថ្ងៃខាងមុខនេះគឺថ្ងៃ13កើតខែកដិកនិងថ្ងៃ14កើតខែកដិកព្រមទាំងត្រូវជាសំទោសត្រូវជាថ្ងៃទី1ទី2ខែវិច្ឆិកាគឺផ្ដើមកឋិនទានធ្វើនៅវត្តវេលវ័ននេះផ្ដើមដោយផ្ទាល់តែម្ដងនឹងទៀតទេគឺឈប់ផ្ដើមហើយអញ្ចឹងហើយបានអាត្មាចង់សុំអំពាវនាវដល់ពុទ្ធបរិស័ទទាំងអស់សុំមេត្តាអញ្ជើញចូលរួមជាពិសេសគឺសាមគ្គីជួយដើម្បីឲ្យអាត្មាបានសងថ្លៃសម្ភារៈដែលកំពុងតែធ្វើហើយនឹងធ្វើរួចហើយនៅជពៈគេនេះដែលប្រមាណជា17,000ជាងដុល្លារនេះអញ្ចឹងកឋិនទាននេះនឹងប្រព្រឹត្តធ្វើនៅថ្ងៃ13កើត14កើតខែកដិកត្រូវនឹងថ្ងៃទី1និងទី2ខែវិច្ឆិកាឆ្នាំ2017ខាងមុខនេះហើយដើម្បីចំណុចសំខាន់គឺដើម្បីធ្វើទីនេះយើងវេអានិសង្សលីប្រកេនសង់រួចសម្ពុទ្ធត្រៃចីវររួចសពគ្រប់ថាវិការទាំងអម្បាលម៉ានយើងនឹងបានយកមកសង់ថ្លៃជាងនិងកសាងធ្វើហេដ្ឋារចនាសម្ព័ន្ធនៅក្នុងឆ្នាំនេះធ្វើកឋិនទាននៅវត្តវេលវ័នជាលើកចុងក្រោយបងព្រោះអីចាប់គម្រោងពីវត្តវេលវ័ននេះហើយយើងនឹងត្រឡប់ទៅប្រាសាទនាងខ្មៅវិញធ្វើបណ្ណាល័យសម្រាប់ប្រកេនប្រសង់ដាក់កម្ពីបត្រៃបៃដកដាក់កម្ពីដីកាបណ្ណាល័យហ្នឹងគឺមិនតាន់គម្រោងទឹកប្រាក់អស់ប្រមាណទេកំពុងតែសរសេរប្លង់ឲ្យអ្នកឌីហ្សាញគេធ្វើចឹងឲ្យចប់គម្រោងឯនេះគឺត្រឡប់ទៅនោះធ្វើកន្លែងសម្រាប់ប្រសង់បន្តទៀតចឹងឈ្មោះថាកឋិនទាននេះគឺជាកឋិនទានចុងក្រោយរបស់អាភិបដែលធ្វើនៅវត្តវេលវ័ននេះសម្រាប់កសាងសាលាហ្នឹងចប់សពគ្រប់ហើយគឺអស់ភារៈកិច្ចដែលខ្ញុំណាតអាភិបនឹងបានធ្វើទៀតនឹងត្រឡប់ទៅប្រាសាទនាងខ្មៅដើម្បីធ្វើបន្តដូច្នេះសូមពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបហើយអញ្ជើញចូលរួមជួយកសាងនិងសងថ្លៃសម្ភារៈជាងជាពិសេសអញ្ជើញចូលរួមថ្ងៃកឋិនទានខាងមុខនេះឲ្យបានច្រើនកកដើម្បីជាប្រយោជន៍ជួយសងថ្លៃជាងដើម្បីបានសាលាល្អហើយការឆ្លងសម្ពោធសាលានេះគឺប្រព្រឹត្តទៅនៅឆ្នាំ2019តែអត់ទាន់ដាក់ថ្ងៃទេបងព្រោះដោយសារព្រះអង្គគ្រូធម្មធេរសែមសិរិននៅសហរដ្ឋអាមេរិកលោកបានវីសាស្រួលបួលនឹងនិមន្តមកថ្ងៃឆ្នាំ2019នឹងប្រពៃធ្វើពិធីបុណ្យឆ្លងសាលានឹងតែម្ដងអញ្ចឹងសូមថ្លែងអំណរគុណណាស់ដល់ប្រកាសណាលោកម្ចាស់គ្រូផងក៏ដូចជាពុទ្ធបរិស័ទជាម្ចាស់ទានទាំងអស់ដែលបានជួយគណៈណែងសពគ្រប់ធ្វើសាលានេះសូមលើកនៅមហាកុសលជូនបុណ្យកុសលប្រគេនបុណ្យកុសលជូនបុណ្យកុសលដល់ប្រគុនចាស់ញាតិញោមបានសុខចម្រើនគ្រប់ព្រះអង្គនិងគ្រប់គ្នាខ្ញុំអាត្មាភាពភិក្ខុមនីបាឡាជូនកក្តាសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលាត្រពាំងខ្នាអើយខ្ញុំមិនភ្លេចអី
ចិត្តនឹករាល់ថ្ងៃទូបីខ្ញុំបួងខ្ញុំសូមតបគុណអ្នកដោយចិត្តស្មោះតាមបីសងគ្រួងដល់សឹងទាំងអស់ឲ្យបានសក្ដិសាបងអងខ្ញុំបានជោគជ័យខ្ញុំរីករាយក្រៃជូនសាឡាថ្មីដល់ជាតិខែមរាអរគុណញាតិមិត្តគ្រប់ក្រុមរូបាស្មងស្មងចិន្តារួមសាមគ្គីគ្នាសម្រេចជោគជ័យ